កំណប់សម្រោះនៃឯកទេសព្យាបាលស្បែកមុខគ្រប់ប្រភេទThank you.
បានបើកក្រុមហ៊ុនថ្មីបាននិមន្តប្រសងមកសម្ដែងព្រះបរិសុទ្ធសោយជ័យសេរីសួស្ដីក្នុងឆ្នាំចាស់ប្រាក់ឆ្នាំថ្មីកូនចៅប្រុសស្រីរកស៊ីមានបានការកាវាគុំត្រជាក់ត្រជុំបោសបាយធូរធារកំកើតរងរឿងឡើងបនឡើងសាក់ឡើងយុះឡើងថ្នាក់ប្រកធនវរកោហោអត្តមាសប្រាក់សម្រាប់សុខសួស្ដីទឹកដឹកណាផលដៅទេវីយោអស្មង្ខានៃសមាធិមៈទីឃីងកាទីហោតោអមហេរៈខន្តោបោះបាត់ពូទេព្រះក្នុងឆន្ទៈពុទ្ធៈបលៈលោកលោកប្រធានក្រុមហ៊ុនទេវីបោបីយុធីអស្ណាហស្នាដៃកូនខ្មែរនេះសូមអមេតជោគជ័យសេរីសួស្ដីនិងអជិជមេត្តាបៃតាចដុំតាកុមារគ្រូវិជាជាចាញាតិកាទាំងផលតនារបស់លោកសម័យដើមទានប្រធានដើមបុណ្យតំណមកកម្មទីនេះដើម្បីនឹងជួយប្រក់ព្រំសិទ្ធិពរជ័យបកតក្រៃសក់នឹងចម្រើនសូមរតនានឹងជួយទេវតាទេវតាតាមតាមអ្វីភពផែនដីប្រតិពីរីបកុតសមុទ្រធម្មរអមហិវ័នថានិស័យសាទុកហេតុនីតួទាបរៀបស្មើហោះហាអាកាសឆ្ងាយចិត្តខណ្ឌនីបឹងទន្លេរីពុតាជួនចោះមកជួយតំណុកទុកជាអសិនក្រែងកោចៅប្រធានក្រុមហ៊ុននិងក្រុមហ៊ុននេះបាននិមន្តប្រសងមកចម្រើនព្រះបរិសុទ្ធពរជ័យឲ្យរៀបចំនៅគ្រឿងសក្ការៈដោយសេចក្តីប្រាថ្នាសូមរតនានិមន្តប្រសមាសម្ពុទ្ធមកគង់ពីខាងស្ដាំនិមន្តបព្វមកគង់ពីខាងឆ្វេងអញ្ជើញនិហិញបទោនេះមកគង់ពីខាងមុខអញ្ជើញប្រកបអញ្ជើញប្រសើរអញ្ជើញព្រះហនុមានមកមេរិទ្ធីសូមទិញស្ដេចប្រុងពលីមកជួយជាកម្លាំងសូមអញ្ជើញវិញខ្លួនសម័យឡើងទៀតប្រធានដើមបុណ្យក្រុមហ៊ុននេះនិងសូមអញ្ជើញព្រះនរៀងមកជួយសន្ធឹកអញ្ជើញប្របានមកកលៀនមកជួយជាសម្បត្តិជួយជោគជ័យជាកំចាត់ក្តីអន្តរាយយើងខ្ញុំសរតនីនិមន្តប្រាថ្នាត្រៃត្រៃត្រឹមសាទរិនទេវាក្នុងឆោកម្មាទាំងតាចាស់ស្រុកមរិញកងវៀននាងកងហេងពធលនេះស្រីទេពធីតាក្នុងភពភាលៃត្រៃនេះត្រៃទឹកភាប្រមីលោកាមហាស្រងវិស័យសិទ្ធិចិត្តបុត្រចានកមាវិជ្ជាកមាបលីបាទវិសពតកបាទឆាត់ពតកបាទកងចាក់កបាទកងជុំបព្រុមក4បរិយមក10មោមកប្រសពប្រងទាំងប្រខ84000សោទេវីវិយូធីអស្ណាស្នាដៃកូនខ្មែរនេះសូមបានបង្កតែក្តីសុខនិងចម្រើនចាប់ពីថ្ងៃនេះតរៀងទៅ8អខានឡើយអ្នកមើលតាសាភិវេតំអរតោសម្មាសម្ពុទ្ធាយតាបាយចោផានណាចាយេធម្មាអង្វន្តាយិសាអង្គនទាមិសំប្រតិវត្តគុបកលធ្វើបៃដល់ផ្លៃបោជាត្រៃលែងកថាណាយ៉ាងប្រសើរជាងត្រៃពេជ្រក្រំត្រៃរតសង្ឃាបៃជាឯក្នុងទីនេះសូមកុំសល់ផលធានចំណែកផលបុណ្យមានសូមសម្រេចនិព្វាននាមខ្ញុំសូមនមស្ការលើថាថាអសេសីផងគុំគុណទាំង3ត្រៃលោកាណាបៃពោស្មាធិរិយាដូចជលសាទូលាយសូនអរកំចាត់បងអបញ្ញាគុលទាំងឡាយឲ្យជាចេញចាច់ងាយដែលអន្តរាយគំបីមានដោយកំឡាំងអានុភាពបញ្ញាលៀងត្រត្រ
កំបញ្ញារិស័យមានសម្បត្តិសានក៏មានមួយបីដងអស់នេះសុខមិនចម្រើនជឿមកអ្នកចិត្តធម៌ចឹងអូកាសៈណេយ៉ាងផន្តែអវ័យសំវេសំរះឋានៈថាយៈតេសារណេអំណាចព្រះបរិជ្ជាពុទ្ធជ័យ
កំចាត់កំចាយអស់គ្រោះទោបីកើតសកមានជ័យដល់ក្រុមហ៊ុន TVBUTS អោស្នាដៃខ្មែរចាប់ពីម៉ោងនេះតរៀងទៅកំបីអខានដៃសោមរតនីតាមហេចរូបyeah, hey man.
បសាលអំពីលោកដែលនៅក្នុងជាសមាជិកក្រុមហ៊ុនផ្កោះនៅបានអង្គសាលទៅនេះហើយទៅកើតក្នុងទេវបរិយជាវិមានល្អឯកទាំងអស់គ្នាសូមអនុមោទនាអ្នកមើលតាសាទាំងខាងលោកឪពុកទាំងខាងលោក
ងស្រីទាំងខាងស្រីទាំងខាងប្តីទាំងខាងប្តីទាំងខាងប្រពន្ធទាំងខាងប្រពន្ធអស់កាលជាអវ័យទៅអស់អស់កាលជាអវ័យទៅអស់រយៈ2ដងផងអស់រយៈ2ដងផងរយៈ3ដងផងអស់រយៈ3ដងផងឲ្យគុំ3ដងអស់នេះដល់ហើយផាត់ចិត្តទៀតរាជរួចជ័យទីនតោះនេះតោះឯជាងថតថតសុវូយ៉ាងកាត់លុយទៀតចាស់ហើយអស់ស្រាបងមានហើយដល់ព្រាបងបន្តិចបងអង្គុយញញឹមទៀតណាបាទបាទញ៉ាំបាយហើយអាចារ្យរបស់ស្រីនៃភិបាលក្រុមហ៊ុន TV KUP of បរិបានរៀបចំឡើងនៅក្នុងពេលវេលានេះក៏ដើម្បីទឹកនៅក្នុងការមហាកសលជួយដល់បកការជួយទូទាត់មេត្តាបៃតាជាគុណតាមកកងតកនៃសង្សារវត្តដល់លោកបាននិងកាយកាយរលីខាន់ទៅកាន់ដល់លោកខាងមុខថាស្ដីចំណុចក្នុងថ្ងៃនេះគាត់ប្រពន្ធស្រីមានសភាជាក្លាកិច្ចឧបត្រានៅព្រះបរិទ្ធក៏ជាជ័យមង្គលនៅក្នុងក្រុមហ៊ុនទេវីវិយុភីវិញក៏ខាងស្នាដៃគុកខ្មែរក៏អញ្ចឹងគឺសូមឲ្យបានដែលសកម្មភាពចម្រើនទាំងអស់គ្នាទាំងលោកប្រធានក្រុមការងារទាំងសមាជិកសមាជិកាទាំងអស់ក៏សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនរកប្រទូលទានមានបានចិត្តជោគសុខរំរងរាជសពប្រកបជួបតែនឹងពុទ្ធពរទាំងកាយ4ប្រការគឺអាយុវណ្ណៈសុខៈពលានិងសម្បត្តិស្រីមនុស្សទេវតាប្រណិពានពរណាសម្បត្តិនោះក៏សូមឲ្យបានសម្រេចទៅគូបំណងផងតាមកំបីអាខានឡើយសូមអនុមោទនាបាទសូមមានសេចក្តីសុខស្ងៃហើយចូលហេតុទាំងអស់គ្នាបាទបាទ
ជាគុណន្តារាអាចារ្យយុបការៈចាមេតាបេតាបេយាមេមាំសូរិយោចំធៀមឥរិយធិចាមេរិយអន្ទ្រាចាលោកបាលាតិមេសុខាចាទុវិញ្ញាតិតំខបាបាបេតាមុខបតានទៀងដែលខុសចៅបានព្រោះហើយព្រះគុណាយសំសាយចាកំណប់សម្រោះអ្នកឯកទេសព្យាបាលស្បែកមុខគ្រប់ប្រភេទ